សូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាក៏សរសើរពួកគាត់ពីរនាក់នេះហើយដែលជាម្ចាស់ផ្ទះជួលច្រឡដែលបានធ្វើរឿងមួយនេះជូនអ្នកដែលជួលបន្ទប់របស់គាត់ដើម្បីឲ្យជ្រាបកាន់តែច្បាស់អំពីរឿងរ៉ាវច្រឡរបស់ម្ចាស់ផ្ទះជួលមួយកន្លែងសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទព័ត៌មាននេះខ្ញុំប្រិយមិត្តប្រកាសជាទទួលជ្រាបមកហើយថាកាលពីថ្ងៃ ទី18ខែមេសាឆ្នាំ2021យោងតាមបណ្ដាសង្គម Facebook ស្រីម្នាក់ដែលមានឈ្មោះថាចាលក្ខិណាជាតិបានបង្ហោះនិងសរសើររៀបរាប់ថាមើលម្ចាស់ផ្ទះជួលគេផងតម្លៃផ្ទះក៏ចុះលោកចែកស្បៀងឲ្យគ្មានប្រណីដៃទេឲ្យគ្រប់បន្ទប់ទាំងអស់មហាដៃទូលាយណាអង្គអត់មានឲ្យតិច ទួចទីចាលេងសិតតែផ្កាខ្ញីបីធំ50គីឡូតែម្ដងមើលទៅថែមលុយឲ្យទៀតនិងរបស់ញ៉ាំថែមទៀតតាំងពីដើមគិតគូដល់អ្នកផ្ទះណាគឺលឺថាខ្វះខូចអីមិនបានទេហើយបើលឺអ្នកណាគេទៅសម្រាល់កូនឬទៅទៅរៀបការចាំមើអាំងប៉ាវគាត់ឲ្យមិនចេះតូចទេហៀនតែមានកូនផ្លោះ គុណអាំងប៉ាវឲ្យទៀតអរគុណណាស់ពូនឹងអ៊ីសូមឲ្យមានសុខភាពល្អនិងសំណាងល្អក្រោយពីឃើញបែបនេះធ្វើឲ្យបងប្អូនអ្នកលេងបណ្ដាសង្គម Facebook បានសម្ដែងការកោតសរសើរជាខ្លាំងចំពោះម្ចាស់ផ្ទះមួយកន្លែងដែលបងស្រីលក្ខិណាជាតិដែលបានសាកសួរគ្រប់គ្រប់គ្នាផងដែរនៅថ្ងៃដដែលនោះករណី Facebook របស់បងស្រីម្នាក់នោះ ក៏បានធ្វើការបង្ហោះម្ដងទៀតដោយបានសរសេររៀបរាប់ថានេះហើយបងប្អូនគាត់ជាម្ចាស់ផ្ទះជួលរបស់ខ្ញុំខ្ញុំផុសពីគាត់ល្ងាចមិញក៏មានអ្នកចូលខមមិនសៀច្រើនចង់ដឹងពីព័ត៌មានម្ចាស់ផ្ទះចិត្តល្អចង់ឃើញមកចង់ដឹងពីទីតាំងផ្ទះគាត់អត់សៀស្រ័យបងប្អូនខ្ញុំឆ្លើយមិនទាន់ទេច្រើនពេកឥឡូវផុសពីគាត់ឲ្យបងប្អូនបានស្គាល់ហើយ មានអ្នកសួរពិតឬអត់ចូលមើអាខោនដែលខ្ញុំថេកឲ្យចុះនេះហើយជាគាត់ខ្ញុំគឺចាខ្ញុំនឹងគាត់មិនពាក់ពួនជួបសាច់ឈាមអីនឹងគ្នាទេគ្រាន់តែចង់អរគុណទឹកចិត្តគាត់កន្លងមកប៉ុណ្ណោះគាត់សាមញ្ញសាមញ្ញចាមាត់ខ្វាច់ខ្វាច់លឺលឺអ្នកនៅផ្ទះគាត់ជាង 30 បន្ទប់ នឹងដឹងហើយថាចិត្តគាត់មិនតែផ្ទះគាត់នៅតែខ្មៅក្បែរបន្ទាយទីហ៊ានក្រោយសាលាបងវែកទុនមុខផ្ទះសំណាក់សេងឆេងណាបងប្អូនចានេះគឺជារឿងរ៉ាវចិត្តល្អរបស់ម្ចាស់ផ្ទះសំចាមម្ចាស់ផ្ទះនឹងមានបន្ទប់ជួលជាង 30 បន្ទប់ដែលអ្នកស្នាក់នៅជាមួយនឹងគាត់បានលាន់មាត់សរសើរក៏ដូចជាយករូបគាត់មកផង ព្រោះនេះគឺជាទឹកចិត្តដ៏ល្អរបស់ម្ចាស់ផ្ទះដែលពួកគាត់បានជួលមិនត្រឹមតែបញ្ចុះថ្លៃចាបញ្ចុះថ្លៃបន្ទប់ជួលទេថែមទាំងទិញស្បៀងឲ្យនិងជូនជាថវិកាខ្លះទៀតផងជាពិសេសទៀតនោះគាត់បានបន្ថែមទៀតថាកុំឲ្យតែមានអ្នកនៅផ្ទះរបស់គាត់មានបញ្ហាខូចឬខាតអ្វីគឺគាត់ជួយរ៉ាប់រងជួយមើលជួយថែគ្រប់យ៉ាងនេះហើយទឹកចិត្ត ចាស់ដល់ល្អរបស់ម្ចាស់ផ្ទះរបស់ពួកគាត់ចាស់ដូច្នេះអត្ថបទព័ត៌មានមួយនេះគឺមានតែប៉ុណ្ណឹងឆានែលនេះខ្ញុំសូមអរគុណនិងសូមគោរពលា